네, 여러분 반갑습니다. 우리 소율의 문답 제16강 시작하도록 하겠습니다. សួស្តីទាំងអស់គ្នាយើងចាប់ផ្ដើមមេរៀនសំណួរចម្លើយ 네, 오늘 배울 내용은 효과적인 부르심입니다. មេរៀនចម្លងជើងរបស់យើងថ្ងៃហ្នឹងគឺការត្រាស់ហៅដែលមានប្រសិទ្ធភាព 여러분 이제 연휴도 있었고 또 사정이 있어서 우리가 한 2주 정도 쉬었었죠. យើងបានឈប់ចូលឆ្នាំហើយយើងមានក៏មានរវល់អញ្ចឹងយើងបានសម្រាប់អស់2សប្តាហ៍ហើយ 네, 최근에 배웠던 내용을 잠시 복습하도록 하겠습니다. យើងរំលឹកមេរៀនចាស់របស់យើងឡើងមកវិញ 인간이 타락한 결과, 그래서 처하게 된 죄와 그리고 비참한 상태에 대해서 먼저 어떻게 벗어났는지 배웠었고요. គឺយើងក្រោយនេះយើងបានរៀនអំពីការធ្លាក់ចូលរបស់មនុស្សហើយនឹងស្ថានភាពវេទនានិងស្ថានភាពចាប់ញើនដែលមនុស្សsẽ ជំនួសអំពើបាបហើយនឹងវិធីដែលអាចចាក់ចេញពីអំពើពីស្ថានភាពនោះ 그 일이 어떻게 가능했는지 우리 중보자 예수 그리스도에 대해서 배웠습니다. ហើយយើងបានរៀនអំពីព្រះយេស៊ូវគ្រីស្ទដែលជាអ្នកកំដាលដែលធ្វើឲ្យយើងបានចាក់ចេញពីស្ថានភាពលំបាកនោះ 또 예수님의 3대 직분에 대해서 배웠습니다. 예수님의 3대 직분은 선지자요, 또 왕이요, 제사장이라고 했습니다. ហើយមួយទៀតយើងបានរៀនអំពីឋានៈទាំង3របស់ព្រះយេស៊ូវគឺមានឋានៈជាហោរ៉ាជាការីឋានៈជាបូជាចារ 또 예수님의 지위에 대해서 배웠는데 예수님의 낮아지심과 또 예수님의 높아지심에 대해서 배웠습니다. ហើយបន្ទាប់មកយើងបានរៀនពីស្ថានភាពទាបនិងស្ថានភាពខ្ពស់របស់ព្រះយេស៊ូវ 앞으로는 우리가 이제 예수님께서 우리를 죄에서 구원하신 결과로 우리가 어떤 유익을 받게 되었는지 배워보도록 하겠습니다. យើងចាប់ពីពេលនេះយើងនឹងរៀនថាតើយើងនឹងបានទទួលបានអត្ថប្រយោជន៍អ្វីតាមរយៈការដែលព្រះយេស៊ូវបានសង្គ្រោះយើងពីអំពើបាប 그중에 오늘은 유익을 받는 방법은 무엇인지, 또 어떻게 유익을 받으며 또 유익의 내용은 무엇인지 공부하도록 하겠습니다. ហើយថ្ងៃនេះយើងនឹងរៀន3ចំណុចចំណុចទី1គឺថាតើមធ្យោបាយអ្វីដែលយើងអាចទទួលបានអត្ថប្រយោជន៍នោះហើយតើយើងទទួលវាដោយរបៀបណាហើយតើអត្ថប្រយោជន៍នោះគឺជាអ្វី 즉 예수님의 사역을 통해서 그 결과로 주어지는 유익, 이것을 이어주는 단원이라고 할 수가 있습니다. អញ្ចឹងមានន័យថាគឺថាវាដូចជាស្ពានដែលជួយដែលកិច្ចការដែលព្រះអង្គធ្វើដែលវាជាស្ពានដែលធ្វើឲ្យយើងបានអត្ថប្រយោជន៍នឹងគឺតាមរយៈកិច្ចការដែលព្រះយេស៊ូវធ្វើ 즉 오늘 배울 이 효과적인 부르심은 보세요. 그림 한번 보세요. 다리가 있는데 여기 예수님의 사역이 있고 그 결과 유익이 있다면 그것을 이어주는 다리, 이거 효과적인 부르심이다라고 할 수가 있어요. យើងអាចនិយាយបានថាការប្រាស់ហៅដែលមានប្រសិទ្ធភាពនឹងវាដូចជាស្ពានអញ្ចឹងគឺវាស្ពានចងចងភ្ជាប់កិច្ចការរបស់ព្រះយេស៊ូវទៅនឹងលទ្ធផលគឺអត្ថប្រយោជន៍ដែលយើងទទួល 우리가 그동안 배웠던 내용인데 하나님의 작정과 섭리 가운데 만물이 창조되었죠. ដូចយើងបានរៀនកន្លងមកអញ្ចឹងគឺថាព្រះអង្គបានបង្កើតគ្រប់យ៉ាងគ្រប់បានបង្កើតនៅក្នុងការកំណត់ទុករបស់ព្រះជាម្ចាស់នៅក្នុងអភិបាលកិច្ចរបស់ព្រះអង្គ 하나님의 사랑과 은혜로 우리가 구원을 받을 수 있게 되었습니다. អញ្ចឹងដោយសារតែក្តីស្រឡាញ់និងព្រះគុណរបស់ព្រះជាម្ចាស់យើងបានទទួលបានសេចក្តីសង្គ្រោះ 우리가 한 것은 하나도 없어요. 모든 것이 다 하나님께 초점이 맞춰져 있습니다. ដើម្បីទទួលបានសេចក្តីសង្គ្រោះយើងអត់មានបានធ្វើអីទាំងអស់គឺគ្រប់យ៉ាងផ្ដោតទៅលើព្រះជាម្ចាស់ 그런데 이 예수님의 사역으로 말미암아서 우리가 결과적으로 유익을 받게 되었는데요. ក៏ប៉ុន្តែដោយសារតែកិច្ចការដែលព្រះយេស៊ូវបានធ្វើយើងបានទទួលអត្ថប្រយោជន៍ពីលទ្ធផលដែលទ្រង់បានធ្វើនោះ 이것도 우리가 한 것은 하나도 없고 다 성령 하나님께서 해주셨다라는 것입니다. កិច្ចការដែលយើងទទួលបានអត្ថប្រយោជន៍ពីការដែលព្រះយេស៊ូវធ្វើនឹងក៏មិនមែនយើងទទួលបានដោយយើងបានធ្វើអីនោះដែរគឺព្រះវិញ្ញាណបរិសុទ្ធទេជាអ្នកជួយយើង 즉 이 효과적인 부르심은 바로 성령님이 하신 일입니다. ចឹងមានន័យថាការត្រាស់ហៅដែលមានប្រសិទ្ធភាពនឹងគឺជាកិច្ចការដែលព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើ 자, 29번째 질문. 우리는 어떻게 그리스도께서 이루어 놓으신 그 값을 치르신 구속에 참여하게 되었나요?
Trongសំណួរទី26គេសួរតើតើនឹងបញ្ហានឹងថាតើយើងអាចចូលរួមយើងមានថាយើងអាចទទួលការប្រោះរស់ការបង់ថ្លៃឈ្នួលឲ្យជំនួសឲ្យដែលព្រះគ្រីស្ទបានសម្រេចហើយនោះដោយរបៀបណា 네, 이에 대한 대답은 우리가 그리스도께서 이루어 놓으신 구속에 참여하는 것은 그의 성령님께서 구속을 우리에게 효과적으로 적용하신 덕분입니다. យើងចម្លើយរបស់វាគឺថាការដែលយើងអាចចូលរួមក្នុងការប្រោសលោះដែលព្រះគ្រីស្ទបានសម្រេចទុកហើយនោះព្រោះតែព្រះវិញ្ញាណបរិសុទ្ធធ្វើឲ្យការប្រោសលោះនោះវាមានប្រសិទ្ធភាពលើយើង 우리가 예수님의 구속에 참여하게 되었다. 이 말은 잘 차려진 밥상이 있는데 우리가 초대받아서 그냥 함께 밥을 먹었다라는 것과 비슷한 의미입니다. ការដែលពាក្យដែលថាយើងបានចូលរួមនៅក្នុងការប្រោសលោះដែលប្រោសលោះរបស់ព្រះយេស៊ូវនឹងមានន័យថាដូចគេរៀបតុបាយមួយចានរៀបបាយមួយតុហើយយើងគ្រាន់តែទទួលបានការអញ្ជើញហើយយើងគ្រាន់តែចូលទៅញ៉ាំតែប៉ុណ្ណោះ 그러니까 우리는 밥상도 안 차리고 우리는 뭐 잘난 것도 없는데 그냥 초대를 받아서 그냥 맛있게 밥을 먹은 거예요. គឺមានថាពួកយើងអត់បានធ្វើអីទេយើងអត់បានធ្វើម្ហូបអីទេហើយយើងអត់បានយើងអត់បានបកកាយត្រង់ណាទេក៏ប៉ុន្តែយើងត្រូវបានគេអញ្ជើញអញ្ចឹងហើយបើយើងបានចូលរួមញ៉ាំអាហារជាមួយគេដែរ 즉 우리가 뭐 잘난 것도 아무것도 없고 우리가 구원을 받기 위해서 한 일은 아무것도 없는데 하나님의 은혜로 하나님의 긍휼을 받아서 우리가 구원을 받은 것입니다. អញ្ចឹងនិយាយម្យ៉ាងទៀតមកមានថាយើងអត់បានធ្វើអីយើងអត់មានបកកាយត្រង់ណាទេក៏ប៉ុន្តែដោយសារព្រះគុណនិងសេចក្តីមេត្តារបស់ព្រះជាម្ចាស់យើងអាចទទួលបានសេចក្តីសង្គ្រោះហើយទទួលបានអត្ថប្រយោជន៍ពីវា 네, 디도서 3장 5절 6절 말씀 우리 매행 좀 읽어주세요. យើងមើលទីតូមែនសូមជួយអានមួយ ព្រះអង្គក៏បានសង្គ្រោះយើងមិនមែនដោយអំពើបាបដែលយើងបានប្រព្រឹត្តសុចរិតនោះទេគឺដោយព្រះハរតីមេត្តាករុណារបស់ព្រះអង្គវិញដោយសារការលាងសម្អាតឲ្យបានកើតជាថ្មីនិងការធ្វើឲ្យមានជីវិតជាថ្មីដោយសារព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានចាក់បង្ហូរមកលើយើងជាបរិបូរណ៍ដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះនៃយើង 아멘. 예수님이 대신 값을 치르시고 우리를 구속해 주셨어요. គឺព្រះយេស៊ូវបានបង់ថ្លៃឈ្នួលអំពើបាបឲ្យយើងហើយបានសង្គ្រោះពួកយើង 그런데 우리는 2000년 전에 예수님을 본 적도 없잖아요. ប៉ុន្តែយើងអត់ដែលបានឃើញព្រះយេស៊ូវដែលផ្ទាល់ដែលព្រះអង្គរស់នៅលើផែនដីនេះតាំងពី2000ឆ្នាំមុននោះទេ 그런데 우리가 어떻게 예수님의 그 구속에 참여할 수 있게 된 것일까요? ខ្ញុំសួរថាយើងធ្វើមិនទៅអាចចូលរួមជាមួយនឹងការប្រោសលោះរបស់ព្រះយេស៊ូវបាន 예수님이 부활하셨으니까 나도 부활할 거야, 우리도 부활할 거야 말을 하는데 우리가 어떻게 그 믿음을 가질 수 있게 된 것일까요? អញ្ចឹងយើងនិយាយថាព្រះដោយសារព្រះយេស៊ូវទ្រង់បានរស់មានប្រជញ្ញរស់ឡើងវិញអញ្ចឹងយើងក៏នឹងរស់ឡើងវិញដែរខ្ញុំសួរថាតើជំនឿនឹងយើងបានជំនឿនឹងមកដោយរបៀបណា 이게 누구에 의해서 어떻게 가능하냐면 바로 성령님에 의해서 성령님의 효과적인 부르심에 의해서 가능한 것입니다. កិច្ចការនឹងវាអាចទៅរួចរឿងនឹងវាអាចទៅរួចគឺដោយសារតែព្រះវិញ្ញាណបរិសុទ្ធគឺព្រះវិញ្ញាណបរិសុទ្ធបានធ្វើការត្រាស់ហៅពួកយើងទៅវាអាចទៅរួច 사랑하는 여러분, 우리가 이 땅에서 살아가고 또 죽고 부활하고 이 모든 과정 속에서 우리에게 그리스도의 유익이 계속해서 이루어지는 것은 바로 성령 하나님 때문에 가능한 것입니다. យើងបងប្អូនជាទីស្រឡាញ់កាត់ឲ្យយើងរស់នៅក្នុងក្តីជំនឿនៅលើលោកដីនេះហើយយើងបានរស់យើងស្លាប់ហើយយើងបានរស់ឡើងវិញនៅក្នុងដំណាក់កាលទាំងអស់នោះយើងបានទទួលបានអត្ថប្រយោជន៍ពីព្រះគ្រីស្ទហើយកិច្ចការដែលយើងអ្នកដែលធ្វើឲ្យយើងទទួលបានអត្ថប្រយោជន៍នោះគឺព្រះវិញ្ញាណបរិសុទ្ធ 여러분, 하나님을 믿는 우리와 또 하나님을 믿지 않는 사람들이 이 세상을 살아가는 건 똑같지만 다른 점이 하나 있습니다. អញ្ចឹងអ្នកគ្នាសម្រាប់អ្នកដែលគាត់មិនជឿព្រះជាម្ចាស់ហើយពួកយើងដែលជាអ្នកជឿព្រះជាម្ចាស់យើងរស់នៅលើលោកដីដូចគ្នាក៏ប៉ុន្តែយើងមានចំណុចមួយខុសគ្នា 그것은 바로 성령님이 함께 하시느냐 아니면 함께 하지 않으시느냐 그 차이입니다. ភាពខុសគ្នានោះគឺថាត្រង់ថាតើព្រះវិញ្ញាណបរិសុទ្ធនៅជាមួយឬក៏មិននៅជាមួយ 우리가 그동안 중보자 예수 그리스도 또 구원자 예수 그리스도에 대해서 배웠었다면 지금부터는 성령님에 대해서 배우는 거예요. ចឹងកន្លងមកយើងបានរៀនអំពីព្រះគ្រីស្ទដែលជាអ្នកកណ្ដាលព្រះគ្រីស្ទដែលជាព្រះសង្គ្រោះប៉ុន្តែនៅពីពេលនេះទៅយើងនឹងរៀនអំពីព្រះវិញ្ញាណវិញ 네,
성령님은 우리를 예수님의 구속에 참여시키도록 하는 사역을 하십니다. ចឹងព្រះវិញ្ញាណដែលយើងហៅម្យ៉ាងទៅថាព្រះវិញ្ញាណបរិសុទ្ធហ្នឹងគឺព្រះអង្គគឺជាអ្នកដែលធ្វើកិច្ចការឲ្យយើងចូលរួមឲ្យយើងបានចូលរួមចំណែកជាមួយនឹងព្រះគ្រីស្ទ 그렇다고 해서 우리가 이 삼위일체 하나님을 따로따로 생각하면 안 됩니다. ក៏ប៉ុន្តែប៉ុន្តែយើងរៀនដាច់ពីគ្នាអញ្ចឹងមែនតែមិនមែនមានន័យថាយើងមិនត្រូវគិតថាព្រះត្រៃឯកគឺព្រះវិញ្ញាណបរិសុទ្ធនិងព្រះរាជបុត្រាគឺដាច់ពីគ្នានោះទេ 성부, 성자, 성령 이 삼위일체 하나님은 따로따로 계시지 않고 항상 함께 하시고 함께 일하십니다. ចឹងព្រះវិញ្ញាណព្រះបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធព្រះអង្គតែងតែធ្វើការនៅជាមួយគ្នាតែងតែគង់នៅជាមួយគ្នាជានិច្ច 그런데 성부 하나님, 성자 예수님, 성령 하나님 이 사역이 좀 다르게 분별이 분명히 되기 때문에 지금 따로따로 말씀을 드리는 거예요. ក៏ប៉ុន្តែគាត់នៅកិច្ចដែលព្រះអង្គធ្វើក៏មានចំណុចខុសៗគ្នាដែរអញ្ចឹងហើយបានជាយើងនិយាយវាផ្សេងៗគ្នា 즉 성부 하나님은 우리를 택해 주셨고요. គឺនិយាយទៅគឺព្រះវិញ្ញាណព្រះបិតាព្រះជាម្ចាស់ដែលជាព្រះបិតាព្រះអង្គបានជ្រើសរើសពួកយើង 성자 예수님이 중보하셨죠. 우리를 위해서 이 땅에 오시고 십자가에서 죽으시고 우리를 구속해 주셨습니다. ហើយព្រះរាជបុត្រព្រះយេស៊ូវដែលជាព្រះរាជបុត្រាទ្រង់បានជួយពួកយើងហើយព្រះអង្គបានពករៀងមកផែនដីព្រះអង្គបានមកសង្គ្រោះពួកយើង 그럼 성령 하나님은 그 예수님의 사역이 효과적으로 우리에게 임하도록 이렇게 적용하도록 이렇게 하시는 일을 하셨습니다. ហើយព្រះវិញ្ញាណបរិសុទ្ធទ្រង់គឺអ្នកដែលធ្វើឲ្យដែលអនុវត្តអ្វីដែលព្រះជាម្ចាស់ព្រះយេស៊ូវធ្វើសម្រាប់យើងនឹងឲ្យវាមានប្រសិទ្ធភាពហើយឲ្យវាបានជាអត្ថប្រយោជន៍ដល់យើង 지금은 예수님은 승천하셨고 이제 성령님이 우리 안에 계시기 때문에 우리 삶과 이 성령님은 굉장히 밀접한 관계를 가지고 있습니다. អញ្ចឹងឥឡូវព្រះយេស៊ូវមិនបានគង់នៅផែនដីទេហើយព្រះវិញ្ញាណបរិសុទ្ធជាអ្នកគង់នៅក្នុងយើងអញ្ចឹងហើយយើងមានទំនាក់ទំនងសិក្សាជាមួយព្រះវិញ្ញាណបរិសុទ្ធ 성령 하나님은 인격적인 하나님으로서 우리와 친밀한 그런 교제하기를 원하십니다. អញ្ចឹងព្រះវិញ្ញាណបរិសុទ្ធព្រះអង្គគឺជាព្រះជាម្ចាស់ដែលមានគេហៅបុគ្គលិកភាពមានថាព្រះអង្គជួយចិត្តជួបយើងដោយផ្ទាល់ជាមួយទល់មួយអញ្ចឹងហើយព្រះអង្គចង់មានការប្រកបគ្នាយ៉ាងសិទ្ធស្នាលជាមួយនឹងពួកយើង 우리가 성령님에 대해서 오해하면 안 될 것이 있는데 우리가 성령님을 방언이나 은사 또 기적 그것을 일으키는 신비롭고 또 신비한 기운, 에너지로 생각하면 안 됩니다. មានចំណុចមួយដែលយើងត្រូវប្រយ័ត្នកុំឲ្យយើងយល់ច្រឡំអំពីព្រះវិញ្ញាណបរិសុទ្ធដែលយើងមិនត្រូវយល់ច្រឡំថាព្រះអង្គគាត់ជាធម្មពលឬមួយក៏ជាមហិទ្ធិឫទ្ធិមួយដែលអស្ចារ្យដែលអាចធ្វើឲ្យមនុស្សនិយាយភាសាដទៃឬមួយក៏អាចធ្វើឲ្យមនុស្សមានទេពកោសល្យមានអំណោយទានឬមួយក៏ធ្វើការអស្ចារ្យនោះទេ 또 성령 충만에 대해서 이 성령 충만을 우리가 배터리를 충전하는 것으로 이렇게 또 오해해서도 안 됩니다. ហើយយើងក៏មិនត្រូវយកច្រឡំថាការដែលយើងនិយាយថាពេញដោយព្រះវិញ្ញាណបរិសុទ្ធនោះមិនមែនមានដូចជាថាព្រះអង្គហាក់ដូចជាយើងសាកថ្មទូរស័ព្ទអញ្ចឹងដើម្បីឲ្យយើងមានកម្លាំងគ្រប់គ្រាន់នោះដែរ 우리가 말씀과 기도의 삶을 살면 우리 성령의 인도하심을 받으면 성령 충만한 삶을 살 수가 있습니다. ចឹងការដែលយើងអាចរស់នៅក្នុងជីវិតដែលបរិបូរណ៍ដោយព្រះវិញ្ញាណហ្នឹងគឺថានៅពេលយើងអធិដ្ឋាននៅពេលយើងអានព្រះបន្ទូលយើងទទួលបានការដឹកនាំពីព្រះវិញ្ញាណនោះហើយគេហៅថាការពេញដោយព្រះវិញ្ញាណ 즉 성령 충만한 삶이란 성령님과 깊은 교제가 있는 삶이다. 즉 성령님의 도우심을 받고 성령님의 인도하심을 받고 또 성령님과 동행하는 삶을 사는 것이 성령 충만한 삶입니다. ហើយពាក្យដែលថាព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិបូរណ៍ក្នុងយើងនឹងមានថាគឺយើងរស់នៅក្នុងជីវិតដែលត្រូវបានព្រះអង្គដឹកនាំត្រូវបានព្រះអង្គការពារហើយនឹងត្រូវរស់នៅធ្វើដំណើរជាមួយនឹងព្រះអង្គក្នុងជីវិតរបស់យើង 그런데 성령님께서 하시는 일 중에 가장 핵심적인 사역은 그리스도의 그 구속을 우리에게 적용시키는 일입니다. ប៉ុន្តែកិច្ចការចម្បងបំផុតជាគ្រឹះបំផុតដែលព្រះវិញ្ញាណបរិសុទ្ធទ្រង់ធ្វើគឺទ្រង់អនុវត្តការប្រោសលោះរបស់ព្រះយេស៊ូវនៅក្នុងពួកយើង 성령의 은사에는 또 방언을 말하거나 병을 고치거나 예언을 하거나 또 많은 은사들이 있잖아요. អញ្ចឹងបើយើងនិយាយអំពីអំណោយទាន
របស់ព្រះវិញ្ញាណយើងមានច្រើនដូចជាអំណោយទាននឹងគឺសមត្ថភាពដែលអាចនិយាយភាសាដតីអំណោយទានឬសមត្ថភាពដែលអាចព្យាបាលអ្នកជំងឺឬមួយក៏អាចធ្វើទំនាយបាន 그런데 성령의 은사 중에 가장 큰 은사는 사랑입니다. ក៏ប៉ុន្តែអំណោយទានធំបំផុតរបស់ព្រះវិញ្ញាណបរិសុទ្ធគឺក្តីស្រឡាញ់ 아무리 많은 은사가 있어도 사랑이라는 은사가 없으면 울리는 꽹과리 같다, 아무것도 아니다라고 분명히 말씀하고 있습니다. ចឹងព្រះគម្ពីរបាននិយាយយ៉ាងច្បាស់ថាទោះបីជាយើងមានអំណោយទានអីផ្សេងច្រើនយ៉ាងណាក៏ដោយបើសិនជាយើងគ្មានក្តីស្រឡាញ់ទេអ្វីៗគ្រប់យ៉ាងវាហាក់ដូចជាជួងដែលគ្រាន់តែលើវាគ្មានន័យអ្វីតតែសោះ 우리 사람은 이기적인 존재잖아요. 근데 우리 사람이 성령님의 인도함을 받고 원수를 사랑하고 또 이웃을 내 몸같이 사랑하는 것은 정말 놀라운 기적입니다. ចឹងតាមពិតដើមឡើយយើងគឺជាមនុស្សអាត្មានិយមក៏ប៉ុន្តែដោយសារតែព្រះវិញ្ញាណបានដឹកនាំពួកយើងចឹងហើយយើងអាចស្រឡាញ់អ្នកដទៃស្រឡាញ់អ្នកជិតខាងបានយើងអាចស្រឡាញ់តាំងពីសត្រូវរបស់យើងបានវាគឺជារឿងដ៏អស្ចារ្យមែនទែន 자, 그러면 30번째 질문. 성령님께서는 그리스도께서 값을 치르신 그 구속을 우리에게 어떻게 적용시키는가요? ចឹងសំណួរបន្តគេសួរថាតើព្រះវិញ្ញាណបរិសុទ្ធបានអនុវត្តការប្រោសលោះដែលព្រះគ្រីស្ទបានសម្រេចទុកមកលើយើងនឹងគឺព្រះអង្គបានអនុវត្តដោយវិធីណា 성령님께서 우리에게 값을 치르신 그 구속을 우리에게 적용시키는 것은 우리 안에 믿음을 일으키시고 또 효과적인 부르심으로써 우리를 그리스도와 연합하게 하시는 것입니다. អញ្ចឹងចម្លើយរបស់វាគឺថាព្រះវិញ្ញាណបរិសុទ្ធបានអនុវត្តការប្រោសលោះដែលព្រះគ្រីស្ទបានសម្រេចរួចហើយមកលើយើងដោយការបណ្ដុះជំនឿក្នុងយើងធ្វើឲ្យយើងបានរួបរวมជាមានចំណែកជាមួយនឹងព្រះគ្រីស្ទដោយការត្រាស់ហៅដែលមានប្រសិទ្ធភាព 여러분 믿음으로 그리스도와 연합하였다. 또 믿음으로 구원받았다. 이 말은 우리가 수도 없이 많이 들어왔던 말입니다. អរគ្នានិយាយទៅពួកយើងតែងតែឮច្រើនដងច្រើនសារជាមួយនឹងពាក្យដែលឮពាក្យថាយើងរួបរวมជាមួយព្រះគ្រីស្ទឬមានចំណែកជាមួយព្រះគ្រីស្ទឬក៏យើងបានទទួលក្តីសង្គ្រោះដោយសេចក្តីជំនឿ 여러분 우리가 이 말을 그냥 믿음으로 받아들이는 것도 물론 좋겠지만 왜 그런지 논리적으로 하나하나 분석해서 정확하게 믿는 것도 필요합니다. តើគ្នាការដែលយើងជឿទទួលយកជឿពាក្យនឹងដោយក្តីជំនឿរបស់យើងវាក៏ជារឿងល្អដែរក៏ប៉ុន្តែយើងក៏ចាំបាច់ត្រូវតែបកស្រាយវាបញ្យល់វាឲ្យច្បាស់ឲ្យសមហេតុផលដែរ 여러분 우리는 원래 죄로 인해서 영적으로 죽은 상태였습니다. អរគ្នាដើមឡើយពួកយើងដោយសារអំពើបាបខាងព្រលឹងវិញ្ញាណរបស់ពួកយើងគឺយើងស្លាប់ 성령님께서 우리에게 찾아와 주셨고 우리의 영을 깨우시고 우리에게 믿음을 일으켜 주셨습니다. ចឹងព្រះវិញ្ញាណបរិសុទ្ធបានមកកាន់យើងហើយព្រះអង្គបានបណ្ដុះផ្ដល់ជំនឿឲ្យយើងហើយបណ្ដុះធ្វើឲ្យវិញ្ញាណរបស់យើងរស់ឡើង 예, 우리를 그리스도와 연합시키시고 그렇게 한 것은 성령님의 효과적인 부름으로 인해서 가능하게 된 것입니다. ហើយព្រះអង្គបានធ្វើឲ្យយើងបានមានចំណែកជាមួយនឹងព្រះគ្រីស្ទមានការរួបរวมជាមួយនឹងព្រះគ្រីស្ទហើយវាធ្វើឲ្យយើងហើយអញ្ចឹងហើយការដែលព្រះអង្គធ្វើកិច្ចការនោះគឺធ្វើដោយការត្រាស់ហៅដែលមានប្រសិទ្ធភាព 예, 우리가 잘 알듯이 예수님께서 십자가에서 죽으심으로 죄인들의 모든 죄값을 다 치르셨다라고 우리가 믿고 있는데요. គឺយើងបានជឿអញ្ចឹងយើងជឿថាព្រះយេស៊ូវទ្រង់បានសពុតលើឈើឆ្កាងដើម្បីដោះស្រាយបាបដើម្បីសមថ្លៃបាបរបស់មនុស្សទាំងអស់ 하나님께서 우리를 선택하셨습니다. គឺព្រះជាម្ចាស់បានជ្រើសរើសពួកយើង 예수님께서 값을 다 치르셨습니다. ហើយព្រះយេស៊ូវជាអ្នកសមថ្លៃឈ្នួលបាបរបស់ពួកយើង 성령님께서 우리를 효과적으로 부르셨기 때문에 그 구원이 우리에게 임했고 이것이 바로 하나님의 은혜입니다. ហើយយើងបានទទួលសេចក្តីសង្គ្រោះនោះគឺដោយសារតែព្រះវិញ្ញាណបរិសុទ្ធទ្រង់បានធ្វើការត្រាស់ហៅពួកយើងដោយមានប្រសិទ្ធភាពហើយការនេះឯងគឺជាព្រះគុណរបស់ព្រះជាម្ចាស់ 네, 레케나 우리 에베소서 2장 8절 9절 읽어주세요. ត្បិតដោយសារព្រះគុណអ្នករាល់គ្នាបានសង្គ្រោះតាមរយៈជំនឿហើយសេចក្តីនេះមិនមែនមកពីអ្នករាល់គ្នាទេគឺជាអំណោយទានរបស់ព្រះវិញក៏មិនមែនដោយការប្រព្រឹត្តដែរដើម្បីកុំឲ្យអ្នកណាម្នាក់អួតខ្លួន 네, 우리가 어떻게 그리스도인이 되었다고요? ចឹងសួរថាតើយើងធ្វើមិនបានយើងបានខ្លាចទៅជាគ្រីស្ទាន
여러분, 우리가 스스로 믿어서 구원받은 것이 아닙니다. Cái dương mà bạn chưa đợi ai như thế. 여러분, 믿음이란 내가 하나님에 대해서 깨닫고 하나님을 믿은 것이 아니에요. Nhưng vậy có cái đây chừng nữa mà bạn chỉ mà bạn chỉ ca đại dương ban squad dương đâu bị ra chừng trái nhưng ban chưa phải như thế. 물론 우리가 믿음은 복음을 들을 때, 예수님의 말씀을 우리가 들을 때 믿음이 생기긴 합니다. Bất nên tại vì dương sắp mình nâng dương sắp làm tôi bóc ra Giêsu dương ban cái đây chừng nữa. 하지만 똑같이 복음을 전해도 누구는 믿고 누구는 안 믿잖아요. Có mình ta dương mơ nè khác sắp mình nâng được chứ ta nè khác chưa thế. 근데 그 사람이 믿은 것이 아니라 성령님께서 역사하셔서 그 사람을 깨닫게 해주고 믿어지게 하기 때문에 믿는 것입니다. Chúng ta tại sắp hay chưa nó mà mình hay ta mình được nó còn chưa tại khuôn ai như thế có phần tại đời xa tại ra bị nhiên bò số trung ban thua ca nó không còn thua ai ở vậy để có sắp nó tôi chỉ mình phải tập hiện chân hết bằng quả chưa bằng. 네, 하나님께서 선택하신 사람에게 성령님이 역사하셔서 효과적으로 부르시기 때문에 믿음이 생기는 것입니다. Chúng pra Giêsu ở pra bị nhiên bò số ban thua ca nó không nè tại pra chìm chạm ban tra hào hỏi hay ban chơi hỏi hayบอกว่าpra bị nhiên bò số nước cứ ban thua ca tra hào quạt ở miền tây miền phải tập hiện chân hết bằng quạt ban sắp bằng đó hết quạt ban trừ. 네, 소패 앞 에베소서 1장 13절 14절 말씀이요. នៅក្នុងព្រះអង្គអ្នករាល់គ្នាក៏បានឮព្រះបន្ទូលនៃសេចក្តីពិតជាដំណឹងល្អពីការសង្គ្រោះរបស់អ្នករាល់គ្នាហើយអ្នករាល់គ្នាបានជឿដល់ព្រះអង្គបានទទួលការដៅចំណាំដោយព្រះវិញ្ញាណបរិសុទ្ធតាមសេចក្តីសន្យាគឺព្រះវិញ្ញាណនេះហើយជាទីបញ្ចាំចិត្តសម្រាប់មរតករបស់យើងរហូតទាល់តែយើងបានរបស់នោះពេញលេញជាកម្មសិទ្ធិសម្រាប់ជាការសរសើរដល់សេរីល្អរបស់ព្រះអង្គ 아멘. 여러분, 이 믿음도 여러분이 믿고 싶어서 믿었다라기보다는 믿음조차도 성령님께서 주신 것입니다. Có khi tôi tại tha đây chừng nữa bao dương nước năm bất mà dương chưa hay dương mai tôi chỉ chưa thôi cứ ra bệnh nhân body shop chui ở dương chưa thua ở dương chưa mà dương chưa. 성령님이 우리에게 오셨기 때문에 감동해 주셨기 때문에 우리에게 믿음이 생겨났고 그리스도와 연합하게 된 것입니다. Lời ra tại ra bệnh nhân body shop ban tra hao của dương rồi ông thua ở dương chưa thua ở đây chừng nữa dương đông lang tự dương ban rùm chừng mình ra Giêsu. 네, 그래서 참된 신앙 고백은 다음과 같아요. Với dương về tấu ở sự đây xa thêm chừng nữa đọc vật của các thư ảnh đôi hàng cầu ní. 첫 번째는 하나님께서 태초에 나를 선택해 주셨습니다. Nhưng tin mua dương xa được hiệp hà pra chi mà cha ban chưa yok dương tăng bị đam đồng bồn một. 네, 나를 구원하기 위해서 하나님께서 예수님을 이 땅에 보내주셨습니다. Hay pra ông ban chắc pra Giêsu Christ một đam bấy sòng tru dương. 세 번째는 예수님이 나를 위해서 십자가에서 모든 죄를 깨끗하게 씻어 주셨습니다. Hay của tòa máu dương ai xài được pra Giêsu ban liên ban rồi bọc nhóm ban xa kèm. 네 번째는 성령님께서 나를 효과적으로 불러주셔서 믿음이 생겨 복된 삶을 살게 되었습니다. Hay bật tọa máu pra bị nhiên bò sợ ban tra hao nhóm dạng xã sắc dạng miên và sắc tiếp thua ở miên chủng ngứa nâng rút nông chỉ vật tại miền cô. 네, 다섯 번째, 그래서 우리는 구원의 완성될 그날을 바라보며 살아가고 있습니다. Chẳng hai nhóm của bông rút nấu, nhóm nâng rút nấu, đôi sầm lắng mơ ngay, đại dịch đây sầm cốt, ban sầm lắng. 자, 그런데 오늘 주제가 효과적인 부르심인데요. 왜 효과적이라는 단어를 사용했을까요? Nhưng mơ chẳng nóng chưa bao nhiêu ngày ní cứ các tra hao đại miên và sắc tiếp. Chẳng số tha hai đối các bạn thì cái prao bị và sắc tiếp nó trong này. 조금 전까지 효과적인 부르심의 적용이 어떻게 이루어지는지 살펴보았는데요. Nên muốn nói bạn vậy hai vì ca đại ăn ngọt, ca đại pre những bao suất ăn ngọt ca tra hao đại miên và sắc tiếp luôn. 지금부터는 이 효과적인 부르심의 구체적인 내용에 대해서 살펴보도록 하겠습니다. Dân vì bênนี้dương ngừng vậy, dương ngừng một sắc xa ông quý. Ca tra hao đại miên và sắc tiếp nó cứ chiều vậy. 자, 31번째 질문, 효과적인 부르심이란 무엇일까요? Chúng sầm núa ở sầm núa đi sang sầm muối cái xua tha ta ở vậy tới chỉ ca tra hao đại miên và sắc tiếp. ការត្រាស់ហើយដែលមានប្រសិទ្ធភាពជាកិច្ចការដែលវិញ្ញាណ
ព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ជាអ្នកធ្វើព្រះអង្គធ្វើឲ្យយើងដឹងអំពីអំពើបាបនិងភាពខុសខើរបស់វាពន្លឺដួងចិត្តយើងឲ្យស្គាល់ព្រះគ្រីស្ទនិងធ្វើឲ្យយើងជឿព្រះយេស៊ូវគ្រីស្ទដែលត្រូវបានប្រទានមកយើងដោយទទេតាមរយៈដំណឹងល្អដោយសារការផ្លាស់ប្រែឆន្ទៈរបស់យើងជាថ្មី 네, 고마워요. 자, 지금까지 우리가 신앙생활을 하면서 우리 스스로의 능력으로 한 것은 아무것도 없습니다. អញ្ចឹងយើងរស់នៅក្នុងគោលជំនឿក្តីជំនឿរបស់យើងរហូតមកដល់ពេលនេះតាមពិតគ្មានកិច្ចការណាមួយដែលយើងបានធ្វើវាដោយសមត្ថភាពខ្លួនឯងផ្ទាល់នោះទេ 우리가 하나님에 대해서 깨닫고 알아가고 믿게 된 것도 성령님이 도와주셨기 때문에 가능했습니다. ការដែលយើងបានស្គាល់ពីព្រះជាម្ចាស់យើងដឹងពីព្រះអង្គយើងបានជឿព្រះអង្គនឹងក៏យើងបានទៅជាបែបហ្នឹងគឺដោយសារតែព្រះវិញ្ញាណបរិសុទ្ធជួយយើងទេ 우리가 그리스도인이 되기 위해서는 이 네 가지 단계가 필요한데요. ចឹងដើម្បីឲ្យយើងខ្លាចទៅជាគ្រីស្ទៀនយើងត្រូវឆ្លងកាត់ដំណាក់កាល4 이 네 가지 단계 모두 성령님이 도와주셔야만 가능합니다. ចឹងដំណាក់កាលទាំង4ហ្នឹងវាអាចទៅរួចលុះត្រាតែព្រះវិញ្ញាណបរិសុទ្ធជួយ 여기 방금 마카라가 읽은 내용들인데 첫 번째는 자신의 죄를 깨닫고 죄의 비참함을 깨닫게 해주십니다. គឺដល់អ្វីដែលមករាបានអានមិនដឹងអញ្ចឹងគឺទី1គឺថាព្រះវិញ្ញាណបរិសុទ្ធធ្វើឲ្យយើងដឹងអំពីអំពើបាបរបស់ខ្លួនឯងហើយឲ្យដឹងថាអំពើបាបនោះវាខុសប៉ុណ្ណា 두 번째는 성령님께서 우리 마음을 밝혀주셔서 예수 그리스도를 알게 하십니다. ហើយទី2គឺព្រះអង្គបំភ្លឺដួងចិត្តរបស់យើងឲ្យយើងបានស្គាល់ពីព្រះយេស៊ូវគ្រីស្ទ 세 번째는 성령님께서 우리의 의지를 새롭게 해주십니다. ហើយទី3គឺថាព្រះអង្គធ្វើឲ្យឆន្ទៈផ្លាស់ប្រែឆន្ទៈយើងឲ្យក្លាយទៅជាថ្មី 네 번째 마지막은 성령님께서 그리스도를 받아들이도록 우리를 설득하며 또 가능하도록 하십니다. ហើយទីចំណុចចុងក្រោយគឺព្រះអង្គបញ្ចូលយើងឲ្យយើងនឹងជឿព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គជួយឲ្យយើងនឹងអាចជឿអញ្ចឹងទៀត 이 네 가지가 성령님께서 우리를 효과적으로 부르시는 그런 방법들입니다. ចឹង4យ៉ាងនេះគឺជាមធ្យោបាយដែលព្រះយេស៊ូវព្រះវិញ្ញាណបរិសុទ្ធបានត្រាស់ហៅយើងដោយមានប្រសិទ្ធភាព រីឯយើងបងប្អូនស្ងួនគ្នារបស់ព្រះអង្គម្ចាស់អើយយើងត្រូវតែអរព្រះគុណដល់ព្រះជានិច្ចអំពីអ្នករាល់គ្នាព្រោះយើងបានជ្រើសរើសអ្នករាល់គ្នាជាផលដំបូងដើម្បីបានសង្គ្រោះដោយសារព្រះវិញ្ញាណបរិសុទ្ធនៃជីវិតសុទ្ធនិងដោយសារជំនឿតាមសេចក្តីពិតព្រះអង្គបានត្រាស់ឲ្យអ្នករាល់គ្នាដោយសារដំណឹងល្អរបស់យើងគឺសម្រាប់គោលបំណងនេះឯងដើម្បីឲ្យអ្នករាល់គ្នាបានសេរីល្អរបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងអាមែន 아멘. 다시 한번 강조하지만 구원을 받는 데 있어서 우리가 한 것은 하나도 없습니다. như aiសង្កត់យើងសូមសង្កត់ខ្លួនម្ដងទៀតមានថាដើម្បីទទួលបានសេចក្តីសង្គ្រោះយើងអាចបានធ្វើអីទាំងអស់ 예를 들어서 여러분 아기가 잉태하고 그다음에 엄마 뱃속에서 10달 동안 있고 영예영예 태어난데 아기가 한 일은 하나도 없습니다. ឧទាហរណ៍ថាកូនក្មេងគាត់ចាប់ទុំនៅក្នុងផ្ទៃម្ដាយគាត់ហើយគាត់រស់នៅក្នុងផ្ទៃនឹងរយៈពេល10ខែហើយគាត់កើចេញមកហ្នឹងចឹងក្នុងដំណាក់កាលហ្នឹងគាត់មិនបានធ្វើអីទេ 아빠와 엄마가 부부 관계를 해서 이렇게 아이가 생기는 거죠. 태아가 생겼습니다. គឺម៉ាក់ប៉ារបស់គាត់ឪពុកម្ដាយម៉ាក់ប៉ារបស់គាត់ហ្នឹងបាននៅជាមួយគ្នាទៅធ្វើគាត់អាចបានទុំផ្ទៃ 아기는 엄마 뱃속에서 10달 동안 있기만 하면 됩니다. ហើយក្នុងរយៈពេល10ខែហ្នឹងគឺគាត់គ្រាន់តែនៅក្នុងផ្ទៃម្ដាយទៅគឺគ្រប់គ្រាន់ហើយ 이 갓난아이가 태어나면 부모가 먹여주죠, 또 입혀주죠, 씻겨주죠, 돌봐주고 그럽니다. អញ្ចឹងនៅពេលដែលគាត់កើតមកគឺម្ដាយគាត់អ្នកបញ្ចុកគាត់ជាអ្នកស្លៀកពាក់ឲ្យគាត់សម្អាតងូតទឹកឲ្យគាត់ថែរក្សាគាត់ 하나님께서 자녀를 우리에게 선물로 주듯이 하나님께서 구원도 우리에게 선물로 주신 것입니다. ចឹងដូចតែព្រះជាម្ចាស់បានប្រទានកូនឲ្យពួកយើងជាកាដូសម្រាប់សេចក្តីសង្គ្រោះក៏ព្រះអង្គបានប្រទានឲ្យយើងដូចជាអំណោយជាកាដូនោះឯង 그렇기 때문에 우리가 구원받음에 있어서 그 누구도 자랑할 것이 하나도 없습니다. ចឹងដោយសារតែយើងទទួលបានសេចក្តីសង្គ្រោះដោយព្រះគុណរបស់ព្រះអង្គនេះហើយចឹងមិនមាននរណាម្នាក់អាចអួតខ្លួននោះឡើយ 구원받은 사람은 오직 하나님의 은혜에 감사할 것밖에 없습니다.
ចឹងអ្នកដែលទទួលបានសេចក្តីសង្គ្រោះហ្នឹងគឺមានអីក្រៅពីអរគុណចំពោះព្រះគុណដែលព្រះជាម្ចាស់បានប្រទានទេ 다시 한번 우리가 구원을 받는 데 있어서 성령께서 하신 일에 대해서 네 가지 다시 한번 설명을 하나씩 드릴게요. គឺយើងខ្ញុំបញ្យល់ម្ដងទៀតអំពីកិច្ចការដែលព្រះវិញ្ញាណបានធ្វើកិច្ចការ4យ៉ាងដែលព្រះវិញ្ញាណបានធ្វើដើម្បីឲ្យយើងទទួលបានសេចក្តីសង្គ្រោះ 첫째는 성령님께서 우리로 하여금 우리 자신의 죄를 깨닫게 해주시고 죄의 비참함을 깨닫게 해주십니다. ចឹងទី1ដំបូងរបស់អង្គធ្វើនោះគឺធ្វើឲ្យយើងបានដឹងថាដឹងស្គាល់ពីអំពើបាបរបស់ខ្លួនឯងនិងឲ្យដឹងពីភាពខុសខើនៃអំពើបាបនោះ 즉 성령님께서 깨닫게 해주지 않으시면 우리가 죄인인 것을 깨닫지 못한다는 것이에요. ចឹងមានន័យថាបើសិនជាព្រះវិញ្ញាណបរិសុទ្ធមិនបានជួយយើងទេយើងមិនស្គាល់ពីអំពើបាបរបស់ខ្លួនឯងនោះឡើយ 그래서 세상에 많은 사람들이 자신이 죄인인 줄도 모르고 그렇게 살아갑니다. ចឹងហើយបានជាមនុស្សជាច្រើននៅលើโลกនេះគាត់រស់នៅដោយមិនដឹងថាខ្លួនឯងជាមនុស្សមានបាប 자신이 죄인인 줄 모르니까 구원받을 필요도 없다고 생각하면서 살아가는 것이죠. អញ្ចឹងដោយសារតែពួកគាត់មិនដឹងថាខ្លួនឯងជាមនុស្សមានបាបអញ្ចឹងហើយគាត់រស់នៅដោយយល់ថាគាត់មិនត្រូវការសេចក្តីសង្គ្រោះអីទេ 이것은요 마치 아픈데 환자인데 자신이 환자인 것을 알지 못하고 깨닫지 못하고 그냥 살아가는 것과 똑같습니다. វាដូចគ្នានឹងអ្នកដែលគាត់ឈឺក្នុងខ្លួនតែគាត់អត់ដឹងថាគាត់ឈឺទេអញ្ចឹងគាត់រស់នៅដោយទាំងមានជំងឺក្នុងខ្លួនអញ្ចឹងឯង 뒤늦게 아픈 것을 깨닫고 이제 병원에 찾아갔는데 당신 말기암입니다. 이제 곧 죽습니다. 이렇게 치료도 받지 못하고 죽는 경우가 실제로 많이 있어요. ចឹងដូចឃើញមានស្ដាយស្ថានភាពជាក់ស្ដែងចឹងវាមនុស្សជាច្រើនគាត់ឈឺគាត់អត់ដឹងខ្លួនទេតែរហូតដល់ពេលដែលចុងក្រោយគាត់ចាប់ដាក់ដឹងថាគាត់ឈឺហ្នឹងគាត់ទៅពេទ្យពិនិត្យទៅគេថាជំងឺមហារីកដំណាក់កាលទី4ហើយអញ្ចឹងមានមនុស្សជាច្រើនគាត់ស្លាប់ដោយសារបែបនេះ 여러분 자신에게 병이 있는 것을 알아야 깨달아야 내가 아픈가? 나 환자인가 보다. 그걸 인정해야지 병원에 가서 진료를 받고 치료를 받을 수 있잖아요. ក៏គឺយើងដឹងអញ្ចឹងលុះត្រាតែយើងដឹងថាខ្លួនឯងឈឺយើងទទួលស្គាល់ថាខ្លួនឯងគឺជាមនុស្សមានជំងឺអញ្ចឹងទៅពួកយើងទៅមន្ទីរពេទ្យទទួលការព្យាបាលឲ្យបានជាសះស្បើយ 우리가 죄인인 것을 깨달아야지 구원자가 필요하는구나 우리가 인정할 수 있습니다. ចឹងលុះត្រាតែយើងដឹងថាយើងទទួលស្គាល់ថាខ្លួនឯងគឺជាមនុស្សមានបាបដូចយើងដឹងថាយើងត្រូវការព្រះសង្គ្រោះ 성령님께서 우리에게 죄와 죄의 비참함을 깨닫게 해 주신다는 것입니다. ចឹងមានន័យថាគឺព្រះវិញ្ញាណបរិសុទ្ធធ្វើឲ្យយើងដឹងថាខ្លួនឯងគឺជាមនុស្សមានបាប 여러분 특히 중독 환자는 더 심해요. តោះគឺជាពិសេសសម្រាប់អ្នកដែលគាត់ញៀនគាត់មានជំងឺញៀនមានបញ្ហាញៀនវាហៅទៅធ្ងន់ធ្ងរទៅទៀត 여러분 술 중독 또 뭐 게임 중독 도박 중독 여러 가지 중독 환자가 많이 있는데 대부분은 자신이 중독 환자인 것을 인정하지 않습니다. ចឹងដូចជាមានអ្នកញៀនស្រាញៀនលបែងញៀនលេងហ្គេមអីហ្នឹងណាជាទូទៅពួកគាត់អត់ទទួលស្គាល់ថាខ្លួនឯងគឺជាអ្នកមានបញ្ហាគឺជាអ្នកជំងឺដែលមានរោគញៀនហ្នឹងទេ 그래서 좀 치료받아라 해도 나 환자 아니야. 이렇게 치료받기를 거부하죠. ហើយបើយើងប្រាប់គាត់ថាឲ្យទៅទទួលការព្យាបាលទៅគាត់ប្រកាសជានិយាយថាគាត់មានឈឺអីផង 그러나 성령님께서 우리에게 은혜를 주셨기 때문에 우리가 끔찍한 상태를 깨닫게 되는 것이고 우리가 구원자가 필요한 존재구나 스스로 이제 인정하게 되는 것입니다. តែដោយសារតែព្រះវិញ្ញាណបរិសុទ្ធទ្រង់ប្រកបរបស់ព្រះអង្គបានយើងបានដឹងថាយើងជាមនុស្សមានបាបយើងស្គាល់ពីស្ថានភាពរបស់ខ្លួនឯងហើយយើងបានដឹងថាយើងត្រូវការសេចក្តីសង្គ្រោះ 두 번째 단계는 성령님께서 우리의 마음을 밝혀서 예수 그리스도를 알게 해주십니다. នឹងកិច្ចការបន្ទាប់ដែលព្រះវិញ្ញាណបរិសុទ្ធទ្រង់ធ្វើគឺទ្រង់បំភ្លឺចិត្តពួកយើងបំភ្លឺចិត្តយើងឲ្យយើងបានស្គាល់ព្រះយេស៊ូវគ្រីស្ទ 여러분 우리가 성경을 아무리 읽어도 성령님의 도움이 없으면 우리가 말씀을 깨달을 수가 없습니다. បងប្អូនគ្នាទោះបីជាយើងអានគម្ពីរខ្លាំងយ៉ាងណាក៏ការអានច្រើនយ៉ាងណាក៏ដោយតែបើសិនជាគ្មានជំនួយពីព្រះវិញ្ញាណទេយើងមិនអាចយល់ពីព្រះគម្ពីរដែរ 여러분 예수님을 믿는 어린아이가 성경을 읽으면 깨달아도 세상의 박사가 성경을 읽으면 그가 예수님 믿지 않으면 깨달을 수가 없습니다. ចឹងដូចគឺបើថាកូនក្មេងបើកូនក្មេងតូចគាត់អានសិភៅគាត់អានព្រះគម្ពីរហើយព្រះវិញ្ញាណបរិសុទ្ធបានជួយគាត់អាចជឿបានហើយតែបើសិនជាសម្រាប់អ្នកដែលគាត់ជាបណ្ឌិតហើយបើសិនជាគ្មានព្រះវិញ្ញាណបរិសុទ្ធទេគាត់អានហើយក៏គាត់មិនជឿដែរ 네, 성령님께서 우리에게 깨닫게 해주셨기 때문에
예수님이 십자가에서 피를 흘려 나 때문에 죽으셨구나. 우리가 믿음을 가지게 되는 것입니다. គឺដោយសារតែព្រះវិញ្ញាណបរិសុទ្ធទ្រង់ជាអ្នកជួយពួកយើងបានទៅយើងអានទៅយើងដឹងថាអូព្រះយេស៊ូវបានចង្កត់ដូចជាឆ្កាងបាត់មហោលងិតរបស់ទ្រង់ដើម្បីបាបរបស់ពួកយើង 여러분은 어떻게 우리 스스로 2000년 전에 예수님을 우리가 믿을 수 있고 또 예수님이 우리의 죄와 비참함을 구원하신 분이구나. 우리가 어떻게 깨달을 수 있겠습니까? អ្នកនរគ្នាយើងសួរខ្លួនឯងមើលថាតើយើងធ្វើម៉េចតែអាចទៅស្គាល់ពីព្រះយេស៊ូវដែលទ្រង់បានសង្កត់តាំងពី 2000 ឆ្នាំមុនហើយយើងដឹងថាទ្រង់បានសង្កត់បានផ្ដល់សេចក្តីសង្គ្រោះឲ្យយើងរួចពីអំពើបាបដ៏អាក្រក់នោះ 우리가 예수님을 알게 되고 또 믿게 된 것은 사랑하게 된 것은 모두 다 성령님 덕분입니다. គឺយើងមិនអាចធ្វើវាដោយឯងនោះឡើយគឺយើងបានស្គាល់ព្រះយេស៊ូវយើងបានជឿព្រះអង្គយើងបានស្រឡាញ់ព្រះអង្គគឺដោយសារតែព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើកិច្ចការនេះ 네, 세 번째 단계는 성령님께서 우리의 의지를 새롭게 해주십니다. ហើយចំណុចទី3ដែលព្រះវិញ្ញាណបរិសុទ្ធធ្វើគឺព្រះអង្គបានបំផ្លាស់បំប្រែឆន្ទៈរបស់យើងជាថ្មីវិញ 네, 내가 의지로 예수님을 믿은 것이 아니라 성령님께서 우리의 의지조차도 새롭게 해주시는데 도와주시는 거예요. អញ្ចឹងមិនមែនយើងបានមានឆន្ទៈទៅជឿព្រះយេស៊ូវនោះឡើយសូម្បីតែឆន្ទៈរបស់យើងក៏ត្រូវបានព្រះវិញ្ញាណបរិសុទ្ធកែប្រែផ្លាស់ប្រែវាទៅជាថ្មីដែរ 또 우리가 내 의지로 교회에 와서 예배드리고 내 의지로 이렇게 온라인으로 성경 공부하는 것이 아니라 성령님께서 도와주시기 때문에 우리가 가능한 것입니다. គឺមានន័យថាការដែលយើងមកព្រះវិហារយើងរស់នៅក្នុងអីជំនឿយើងមកព្រះវិហារហើយយើងមករៀនអំពីនៅទីនេះក៏យើងក៏មកពីព្រះវិញ្ញាណបរិសុទ្ធបានកែប្រែឆន្ទៈរបស់យើងឲ្យយើងមានចិត្តបែបហ្នឹង 그렇기 때문에 모든 것이 다 하나님의 은혜인 것이죠. អញ្ចឹងដោយសារអញ្ចឹងហើយបានជាគ្រប់យ៉ាងគឺតែជាព្រះគុណរបស់ព្រះជាម្ចាស់ 자, 마지막 네 번째는 성령님께서 그리스도를 받아들이도록 우리를 설득해 주시고 가능하도록 해주십니다. ពីចំណុចទី4វានិយាយទៅយើងពិបាកបន្តិចក៏ប៉ុន្តែគឺថាព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបញ្ចុះបញ្ចូលឲ្យយើងទទួលស្គាល់ព្រះគ្រីស្ទហើយបញ្ចុះបញ្ចូលឲ្យថែមទាំងធ្វើឲ្យយើងអាចជឿព្រះអង្គបាន 즉 우리가 그리스도를 받아들이고 믿게 된 것은 내 스스로 한 것이 아닙니다. ซึ่งមានន័យថាការដែលយើងទទួលស្គាល់ព្រះគ្រីស្ទការដែលយើងជឿព្រះអង្គនឹងមិនមែនយើងធ្វើវាដោយសមត្ថភាពខ្លួនឯងនោះទេ 네, 성령님께서 우리에게 감동을 주셨기 때문에 우리의 의지를 새롭게 하셨기 때문에 설득하시고 가능하도록 역사하셨기 때문입니다. គឺវាអាចទៅរួចមកពីព្រះវិញ្ញាណបរិសុទ្ធបានប៉ះពាល់ចិត្តយើងព្រះអង្គបានបញ្ចុះបញ្ចូលយើងព្រះអង្គបានផ្លាស់ប្រែឆន្ទៈរបស់យើងបានគ្រប់យ៉ាងនោះវាអាចទៅរួច 여러분 성령님은 인격적인 분이시기 때문에 믿음을 강요하지 않습니다. គឺព្រះវិញ្ញាណបរិសុទ្ធព្រះអង្គគឺជាព្រះដែលបុគ្គលិកមានលក្ខណៈបុគ្គលិកភាពមានលក្ខណៈជាបុគ្គលអញ្ចឹងហើយព្រះអង្គអត់បង្ខំឲ្យយើងជឿទេ 성령님은 오래 참으시고 또 여러 가지 사건을 통해서 깨닫도록 해주십니다. គឺព្រះអង្គមានការអត់ធ្មត់យូរណាស់ហើយព្រះអង្គធ្វើឲ្យយើងដឹងឲ្យយើងចេះតាមរយៈហេតុការណ៍ជាច្រើន 그렇기 때문에 모든 것이 다 하나님의 은혜요 선물인 것이죠. អញ្ចឹងដោយសារអញ្ចឹងហើយបានជាគ្រប់យ៉ាងសុទ្ធតែជាព្រះគុណនិងជាអំណោយដែលព្រះអង្គប្រទានឲ្យយើង 우리가 해야 할 일은 구원의 선물을 받은 자로서 하나님의 은혜에 감사하고 하나님을 찬양하고 하나님을 예배하는 삶을 사는 것입니다. អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងទទួលយកអំណោយដែលជាសេចក្តីសង្គ្រោះនោះហើយបន្ទាប់មកអស់ព្រះគុណព្រះអង្គយើងសរសើរអង្គការព្រះអង្គហើយយើងរស់នៅក្នុងជីវិតដែលថ្វាយបង្គំព្រះអង្គ 우리가 구원받기 위해서 무엇을 하는 것이 아니라 구원받은 자로서 하나님의 자녀로서 합당하게 살아야 되는 것이죠. អញ្ចឹងមានន័យថាយើងមិនមែនរស់នៅដើម្បីបានសេចក្តីសង្គ្រោះទេតែយើងរស់នៅក្នុងជីវិតដែលស័ក្តិសមជាអ្នកដែលទទួលបានសេចក្តីសង្គ្រោះ 여러분 우리가 하나님을 잘 믿어도 우리에게도 똑같이 어려움이 있을 수 있는데 그때에는 우리가 하나님을 원망하지 말고 하나님의 은혜를 생각하면서 하나님의 도우심을 우리가 바라보면서 살아갑시다. ទាំងអស់គ្នាសូមពួកយើងជឿព្រះអង្គមែនតែពេលខ្លះក៏យើងមានការលំបាកដែរតែសូមមកកុំឲ្យយើងរអ៊ូរទាំជាមួយនឹងព្រះអង្គតែសូមឲ្យពួកយើងនឹកចាំពីព្រះគុណដែលព្រះអង្គប្រទានឲ្យហើយយើងរស់នៅឲ្យស័ក្តិសមជាកូនសុនជារបស់ព្រះអង្គនិងអស់ព្រះគុណព្រះអង្គ 항상 기뻐하고 쉬지 말고 기도하고 범사에 감사하는 삶 이것이 바로 하나님께서 예수님 안에서 우리를 향하신 뜻입니다. អញ្ចឹងគឺយើងត្រូវរស់នៅដោយ
មានអំណរចំណេញអធិដ្ឋានអត់ឈប់ឈរហើយអស់គុណគ្រប់កលៈទេសៈទាំងអស់ហើយការដែលរស់នៅបែបនេះហើយគឺជាអ្វីគឺជាជីវិតដែលព្រះជាម្ចាស់ចង់ឲ្យយើងរស់នៅ 아멘. មែន 기도하겠습니다. នឹងអធិដ្ឋាន 우리가 구원을 받는 데 있어서 한 일은 아무것도 없습니다. ពួកយើងមិនបានធ្វើអ្វីសោះនៅក្នុងកិច្ចការដែលយើងទទួលបានសេចក្តីសង្គ្រោះ 우리에게 믿음을 주신 분은 성령 하나님이십니다. អ្នកដែលប្រទានសេចក្តីជំនឿឲ្យពួកយើងគឺព្រះវិញ្ញាណបរិសុទ្ធ 성령님께서 효과적으로 우리를 부르셨기 때문에 이 모든 것이 가능했습니다. ដោយសារព្រះអង្គបានត្រាស់ហៅយើងដោយមានប្រសិទ្ធភាពអញ្ចឹងហើយបានគិតថាគ្រប់ទាំងអស់នេះវាអាចទៅរួច 성령님이 우리 안에 계시오니 우리가 날마다 성령과 동행하는 삶을 살게 하옵소서. សូមឲ្យព្រះវិញ្ញាណដោយសារតែព្រះអង្គគង់នៅក្នុងយើងសូមឲ្យព្រះវិញ្ញាណបរិសុទ្ធបានជួយឲ្យយើងអាចធ្វើកិច្ចការនេះជារៀងរាល់ថ្ងៃ 우리가 죄를 지음으로 성령님을 근심시키는 자가 되지 않게 해주시고 សូមព្រះអង្គបានជួយកុំឲ្យពួកយើងបានធ្វើឲ្យព្រះវិញ្ញាណព្រួយចិត្តដោយសារតែពួកយើងប្រព្រឹត្តអំពើបាបនោះឡើយ 우리가 하나님을 영화롭게 하며 하나님을 사랑하며 즐거워하는 삶을 살게 하옵소서. សូមព្រះអង្គបានជួយឲ្យពួកយើងបានរស់នៅក្នុងជីវិតដែលថ្វាយសរីរុងរឿងទៅកាន់ព្រះអង្គហើយរស់នៅក្នុងជីវិតដែលមានអំណរជាមួយនឹងព្រះអង្គ 우리가 하나님 앞에 섰을 때 부끄럽지 않게 하옵소서. នៅពេលដែលពួកយើងចូលនៅក្នុងចំពោះព្រះអង្គសូមកុំឲ្យពួកយើងមានភាពខ្មាស់អៀននោះឡើយ 감사하며 예수님의 이름으로 기도합니다. ព្រះគុណព្រះអង្គគឺអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 네, 그래요, 여러분. 네, 우리 소페아 어디 갔나? 여러분 오늘 강의 마쳤습니다. 우리 짧게 좀 나누고 마치도록 하겠습니다. អ្នកអរគ្នាយើងចប់ហើយយើងថ្ងៃហ្នឹងយើងចែកចាយគ្នាបន្តិចព្រោះលោកគ្រូរំឡើងទៅអ្នកខាងកូនអធិដ្ឋានអញ្ចឹងយើងមានអីយើងចែកចាយ សម្រាប់ខ្ញុំខ្ញុំរៀនថ្ងៃហ្នឹងគឺខ្ញុំបានរៀនសូត្រអំពីជំនឿដំបូងពីមុនខ្ញុំតែងតែគិតថាខ្ញុំមិនលក្ខទទួលជឿហើយលក្ខដែលជាអ្នកទៅរកព្រះណាដំបូងណាហើយពេលដែលលោកគ្រូគាត់រៀនមកក៏ដំបូងក៏ខ្ញុំយ៉ាងលេខក្នុងចិត្តតែក្នុងចិត្តថាហើយដែលបានលោកគ្រូថាយើងអត់មានអីអួតសោះអញ្ចឹងណាយើងអត់មានអីដែលជាយើងជាការខិតខំរបស់យើងសោះហើយយើងខំទៅវិហារយើងខំអីអញ្ចឹងណាក៏ប៉ុន្តែនៅពេលដែលលោកគ្រូពរៀននិយាយថងមួយចំណុចដែលថាបើសិនជាការសម្រេចចិត្តរបស់ចង់និយាយថាបើសិនជាការនោះជាការរបស់យើងប៉ុន្តែហេតុអីបានអ្នកដែលចូលរៀនដូចគ្នាអ្នកដែលរៀនដូចគ្នាប៉ុន្តែមានអ្នកខ្លះទទួលជឿនិងអ្នកខ្លះគាត់មិនទទួលជឿបើនោះមិនមែនជាព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយអ្នកនោះទេអញ្ចឹងខ្ញុំក៏លើពាក្យហ្នឹងមួយខ្ញុំធ្វើឲ្យខ្ញុំថាអូតាមពិតវាអញ្ចឹងមែនហើយđấyបានម្នាក់ដែលគាត់ដោយសារម្នាក់ដែលគាត់ទទួលជឿដោយសារព្រះវិញ្ញាណបរិសុទ្ធគង់នៅស្ថិតជាមួយពួកគាត់អញ្ចឹងបានធ្វើបណ្ដាលចិត្តគាត់ឲ្យគាត់ទទួលជឿទាំងដែលមនុស្សដែលបានចូលរៀនដូចគ្នាប៉ុន្តែគាត់អត់បានជឿទេគាត់អត់ជឿដោយសារគាត់ចូលរៀនក៏ពិតមែនគាត់បានរៀនក៏ពិតមែនប៉ុន្តែគាត់អត់ជឿទេហ្នឹងហើយនឹងនិយាយទៅសម្រាប់សេចក្តីសង្គ្រោះក្នុងការទទួលសេចក្តីសង្គ្រោះយើងអត់បានធ្វើអីទេក៏ប៉ុន្តែពេលយើងទទួលសេចក្តីសង្គ្រោះហើយដូចលោកគ្រូនិយាយមិញហ្នឹងអញ្ចឹងដល់ពេលយើងរស់នៅឲ្យស័ក្តិសមនឹងសេចក្តីសង្គ្រោះហ្នឹងហើយយើងបណ្ដុះសេចក្តីសង្គ្រោះហ្នឹងយើងធ្វើឲ្យសេចក្តីសង្គ្រោះហ្នឹងវាមានតម្លៃឬមួយក៏ជំនឿរបស់យើងរត់តែរឹងមាំហ្នឹងអានោះវាត្រូវការការប្រឹងប្រែងរបស់យើងជាមួយនឹងព្រះអង្គនេះប៉ុន្តែចុងក្រោយនៅតែព្រះវិញ្ញាណបរិសុទ្ធជួយចឹងទោះបីជួយយើងចង់ប្រឹងក៏ប្រឹងមិនរួចអូខេ 네, 맹 오늘 새롭게 배웠어요. 그 맹이 항상 자기가 하나님 믿고 자기가 하나님을 찾아갔으니까 믿는 것이지만 이제 오늘 배우니까 항상 목사님 하시는 말씀하시는데 우리는 구원에 얻는 데 있어서 아무것도 안 했다라고 들었지만은 항상 나는 교회 갔는데 나는 뭐 말씀 공부했는데 그런 생각이 있었지만 지금 오늘 말씀 통해 모든 것은 다 하나님이 하시고 그렇기 때문에 하나님 하시기 때문에 그
어떤 사람은 와서 공부하지만 믿지 못하고 어떤 사람은 믿는 것에 대해서 해석됐다고 배웠습니다. 그래요. 감사합니다.